ជំរាបសួរពុកម៉ែបងប្អូនអតិថិជនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាពុកម៉ែបងប្អូនអតិថិជនណាខ្លះកំពុងតែស្វែងរកប្រភេទ Toyota Corolla Cross ឆ្នាំ2024 Hybrid ពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនយើងដែលគាត់កំពុងតែស្វែងរកណាថ្ងៃទី28ខែ6ហ្នឹងចូលស្តុកហើយអញ្ចឹងពុកម៉ែបងប្អូនធ្វើការក៏ឥឡូវហ្នឹងទទួលបានថ្ងៃ28ពុកម៉ែបងប្អូនណាក៏ឥឡូវហ្នឹងទទួលបានថ្ងៃ28ប្រភេទ2024 Corolla Cross ឆ្នាំ2024 Hybrid ជាប្រភេទឡានថ្មីកោះកេះតែម្ដងពុកម៉ែប្អូនណាឡានមានការធានារយៈពេល3ឆ្នាំឬក៏100,000គីឡូចេញពីក្រុមហ៊ុន Toyota ផ្ទាល់តែម្ដងហើយអ្វីដែលកាន់តែពិសេសជាងនឹងទៅទៀតតើពុកម៉ែបងប្អូនឡាន Corolla មួយគ្រឿងនឹង Free Paying ម៉ាស៊ីនជូនពុកម៉ែបងប្អូនរយៈពេល1ឆ្នាំពេញតែម្ដងfree paying ជូន1ឆ្នាំពេញតែម្ដងអញ្ចឹងពុកម៉ែបងប្អូនយើងចង់ទិញលុយសុទ្ធក៏បានបងមលួក៏បានវៃដូក៏បានដែរពុកម៉ែបងប្អូនណាមានរថយន្តចាស់មកវៃដូយករថយន្តថ្មីមកគ្រឿងនេះក៏បានដែរមកគ្រឿងហ្នឹងគឺប្រភេទថ្មីកោះកេះស្អាតណាពុកម៉ែបងប្អូនអើយស្អាតខ្លាំងមែនទែនសម្រាប់ឡានមកគ្រឿងហ្នឹងពុកម៉ែបងប្អូនណាខាងក្នុងបកគេពណ៌ខ្មៅណាដែលគាត់ទៅដោយពុកស្បែកពណ៌ឈើរីស្រស់តែម្ដងឈើរីនេះគឺឈើរីឡើងស្រស់ហ្មងមែនឈើរីកំៅទេទិញភ្លាមទទួលបានថ្ងៃ28ពុកម៉ែបងប្អូនណាថ្ងៃ28ចូលស្តុកហើយរស់រាន់ឡើងទិញពឺតពឺតមកណាទិញលុយសុទ្ធក៏បានបងមលួក៏បានដែរមានតែមួយគ្រឿងហ្នឹងទៀតទេចូលស្តុកក៏ពុកម៉ែបងប្អូនអញ្ចឹងរស់រាន់មកហើយបើមិនជិះពុកម៉ែបងប្អូនចង់បានប្រភេទតូចតាពុកម៉ែបងប្អូនណាប្រភេទឡានថ្មីកោះកេះខាង Dealer TC នេះខ្ញុំមានផ្គត់ផ្គង់ប្រភេទតូចយូតាថ្មីកោះកេះគ្រប់ប្រភេទតែម្ដង